ចាជម្រាបសួរសម្រាប់ពេលព្រឹកនេះបងប្អូនដែលនៅតាមគេហដ្ឋានក៏ដូចជាបងប្អូនដែលកំពុងតែរៀបចំចេញដំណើរទៅធ្វើការណាតើអស់លោកអ្នកបានស្រស់ស្រូបអាហារពេលព្រឹកហើយឬនៅសម្រាប់អ្នកខ្ញុំក៏នៅទេហើយដោយសារតែពីល្ងាចមានបងប្អូនដែលគាត់តែងតែរីខមមិនមកកាន់អ្នកខ្ញុំណាឲ្យអ្នកខ្ញុំណែនាំតាក់ទងជាមួយនឹងម៉ាស់ដែលឆក់អញ្ចឹងថ្ងៃនេះអ្នកខ្ញុំសូមនិយាយតែម្ដងទៅតាក់ទងជាមួយនឹងជាប្រភេទម៉
1ទី3យើងប្រើផលិតផលអ្វីក៏ដោយដំបូងឡើយគឺជ្រាបខាងក្រៅសិនហើយហើយមិនអាចព្យាបាលពីខាងក្នុងបានទេជ្រាបទៅរហូតដល់ស្បែកមុខយើងស្គាល់ផលិតផលហើយប្រើអីក៏លែងជាដែរជាពិសេសគឺជាតិស្តេរ៉ូយអាម៉ូញ៉ាជាតិគីមីទាំងនោះធ្វើឲ្យជ្រាបចូលទៅក្នុងសរសៃស្បែកមុខយើងបានយ៉ាងជ្រៅអញ្ចឹងប៉ុន្តែបងប្អូនអស់បារម្ភហើយតាក់តងជាមួយនឹងម៉ាដាឆក់អញ្ចឹងបងប្អូនអាចប្រើបានជាមួយម៉ាដាឆក់គឺជាផលិតផល HK7 នេះ HK7 នៅខាងលើនេះអញ្ចឹងឲ្យបងប្អូនមានទំនុកចិត្តដោយគ្រាន់តែប្រើ HK7 រៀងរាល់រាត្រីត្រឹមមួយសន្លឹកបងប្អូនអាចធ្វើការបឺតជាតិពុលពីក្នុងសរសៃស្បែកមុខនៃសរសៃទី3បានហើយមិនត្រឹមតែប៉ុណ្ណោះទៀតសោតម៉ាដាឆក់អាចព្យាបាលមុខមុនមុខជាំអាឡែកស៊ីក៏ដូចជាបំបត្តិនៅស្នាមជ្រាវជ្រួញក៏ដូចជាធ្វើឲ្យក្មេងជាងវ័យផងដែរហើយសូមកុំភ្លេចណានេះគឺជាផលិតផល brand តារាចង់បើចង់ស្អាតដូចតារាចង់ក្មេងជាងវ័យបងប្អូនអាចប្រើបានជាមួយនឹងម៉ាដាឆក់ហើយម៉ាដាឆក់មួយនេះអត្ថប្រយោជន៍របស់ម៉ាដាឆក់គឺមានច្រើននៅក្នុងនេះប៉ុន្តែអ្នកខ្ញុំសូមនិយាយពីផលិតផលដែលវត្ថុធាតុដើមផ្សំពីអ្វីចា៎វត្ថុធាតុដើមគឺផ្សំចេញពីសរសៃសូត្រយ៉ាងប៉ិតប្រកបហើយនៅក្នុងនេះក៏មានផ្ទុកទៅដោយខូឡាជែនវីតាមីននិងប្រូតេអ៊ីនទៅចិញ្ចឹមស្បែករបស់យើងផងដែរឲ្យក្មេងជាងវ័យណាហើយសម្រាប់ HK7 គឺជាម៉ាស់នេះនាំចូលពីប្រទេសថៃហើយវត្ថុធាតុដើមផ្សំចេញពីប្រទេសកូរ៉េនិងប្រទេសជប៉ុនផងដែរបងប្អូនប្រើទៅពិតជាមិនខុសណោះបងប្អូនដែលជាអតិថិជនចាស់គាត់យល់គាត់ស្គាល់ថា HK7 ដែលជាប្រភេទម៉ាស់ដែលឆក់គឺមានគុណភាពដល់កម្រិតណាបងប្អូនអាចប្រើជាមួយនឹង HK7 តែម្ដងបងប្អូននឹងជក់ចិត្តដិតអារម្មណ៍ជាមិនខានទេហើយ HK7 នេះផងដែរជាប្រភេទម៉ាស់ដែលឆក់នេះធ្វើឲ្យស្បែកមុខយើងតឹងណែនស្មូតក្មេងជាងវ័យតែម្ដងហើយជាពិសេសអាយុច្រើនដូចនាងខ្ញុំណាអ្នកខ្ញុំមានដល់តែចៅហើយអាយុច្រើនអញ្ចឹងនេះជ្រួញនៅតាមកតុយភ្នែកហើយនៅតាមចង្អោមាត់ប៉ុន្តែយើងលែងបារម្ភហើយដោយសារតែមាន HK7 ដែលជាប្រភេទម៉ាស់ដាឆក់នេះណាហើយសម្រាប់ម៉ាស់ដាឆក់នេះតម្លៃត្រឹមតែ15ដុល្លារទេប៉ុន្តែប្រសិនបើបងប្អូនយក1 15យក2 20បងប្អូនយក4ត្រឹមតែ40ដុល្លារហើយហ្វ្រីការដឹកទូទាំង25ខេត្តក្រុងផងដែរហើយសម្រាប់នេះគឺជាប្រភេទកញ្ចប់នៅខាងក្នុងម៉ាស់ដាឆក់មួយប្រអប់ស្មើនឹង6កញ្ចប់នៅខាងក្នុងគឺបែបនេះបងប្អូនអាចធ្វើការទិញបានជាមួយនឹងផេកក៏ដូចជា YouTube ផងដែរហើយអ្វីដែលពិសេសគឺលេខទូរស័ព្ទនៅខាងលើណាសូមកុំភ្លេចហើយក៏អរគុណបងប្អូនដែលបានតាមដានវីដេអូរបស់នេះខ្ញុំតាំងពីដើមរហូតដល់ចប់ចាអរគុណច្រើនហើយក៏សូមជម្រាបលាផងដែរ